វតាំងពីព្រឹកម៉ោង8រហូតដល់យប់ស្មើនេះទៀតថាថាចង់ឲ្យសិង្ហមនីតបរឿងសភ័ណ្ឌសិនឥឡូវនេះឲ្យឆ្លងកាត់ពងណយជាមុនសិនហើយសិង្ហមនីខ្ញុំសភាគាត់ចាប់ពីម្ដងមិញគាត់មកប្រាប់ហើយថាគាត់តែខ្លាចទេសម្រាប់បណ្ដាដោដៃឯដោកាយជាមួយគាត់ថាគាត់តែខ្លាចទេគឺមានអីមកគឺគាត់មាននឹងទៅវិញនេះសំដីសិង្ហមនីថាប៉ះជាមួយនឹងពងណយកាលថាអតចរិតនៃការវាយនឹងលើសង្វៀនបហៈបហែគ្នាតែម្ដងបាទរឿងពិតមួយទៀតបងណយនិយាយប្រាប់ខ្ញុំដែរគាត់ថាស្រឡាញ់កូនខ្មែរដែលគាត់គិតយល់ថាដំណើរសងព្រេងពីខេត្តប៉ៃលិនមករាជធានីភ្នំពេញបើខាត់កូនខ្មែរហ្នឹងបាទគាត់ថានឹងឃ្លើនឹងធ្វើឲ្យខ្លួនគាត់ក៏ដើម្បីបាទហើយនឹងរកថាវិការបានច្រើនតែទៀតពិតបាទថាមរុមរុទេបាទនេះគាត់និយាយត្រង់មកបាទពេលខ្លះក៏ហើយយើងវិភាគឲ្យដល់ទីជម្រៅតិចទៅការប្រររបស់ទទួលទានក៏មិនជាលើសខ្វះគ្នាប្រហែលដែរលោកយាយម៉ៅបើយើងគិតថាការប្រទួតលក្ខណៈប្រហែលឡើងអន្តរជាតិណាមួយខែវាយ3ដងក៏អាចរត់ដែរហើយបាច់វាយកែងគាត់នឹងគាត់ថាគ្រូគាត់ប្រហាត់ដំបងនៅប៉ៃលិននោះចាវាយកែងកែងនេះមិនចេញចូលគាត់ថាវាយកែងឈឺជាងវាយដៃវាយដៃមិនកងតុបកែងតាបុកមួយឈៀងវាយចាអាវុធខ្លីបាទអាវុធខ្លីអាវុធជ្រួយអាវុធជ្រួយណាអាវុធចុងក្រោយអាវុធកាត់ចុងក្រោយគឺថាបាច់យកអាចឈ្នះតែម្ដងគឺកែងហ្នឹងឯងអញ្ចឹងមកបានគាត់វាយកែងហោហែពីមនីចាប់ដើមចេញជើងឆ្វេងគេមកធន់ធន់ពីជើងបាទបើឆោតឲ្យវងណយតែវងណយធ្លាក់ដៃគឺចាប់បរាស់បាទគេអញ្ចឹងយ៉ាមើលវងណយកាត់មិនចាំមើលបាន5ទឹកដំណើរនៅវែងឆ្ងាយបោះជង្គង់ចូលសិង្ហមនីឆក់ដៃលើបោះដៃឆ្វេងស្ដាំបងវងណយបានឆ្វេងមួយដៃដែរតែមិនពេញល្អ 100% ទេតែចាប់ទុកថាចូលហើយចាប់ឆ្វេងមួយជើងល្អមែនទេចង់បើបាទជើងរបស់សិង្ហមនីដៃជិះបោះជង្គង់ចូលចាប់វងណយវងណយឃើញណាសិង្ហមនីក៏លះខ្លួនទីវងណយដួលព្រេងបាទអមនដល់ឲ្យស្ដាយបងណយគាត់បាយរបៀបម៉េចអ្នកដែលតាមតាមបណ្ដាលនឹងដឹងច្បាស់តែក៏យកថាថាទឹកចិត្តជួយដល់បងណយតែមិនបាត់តាជាក្នុងនាមជាកីឡាករគុនខ្មែរព្រោះតែគ្នាចាញ់បច្ចេកទេសលើសង្វៀនគឺជាកាច់ដួល2ដងមកចង់កាច់ចំហុយអាទីមនីគេចាំត្រង់យើងណាអាបងណយត្រូវធ្វើអ្វីម្យ៉ាងចូលផ្លៃបងនេះគេវាយក្បាច់ដែរបងណយបងណយត្រៀមបាក់ពេកអាវុធរបស់សិង្ហមនីមួយមួយច្បាស់ច្បាស់ណាបាទចប់ទឹកទី1នេះទៅកណ្ដាលទេតាប្លត់ប្រហែលប្រហោងហើយបាទក្តីរំពឹងគ្រាន់តែជាការរំពឹងទេតែការពិតទៅលើសង្វៀនបាទមើលទៅណាដំណើរណារបស់ទីបងណយអាចមិនចាញ់អាការៈតែជឿតិចបាត់ពេលអូយចូលទឹកពីពីនេះមួយហើយលោកគេមើលអាដួលលសង្វៀនហាក់ដូចជាលលព្រេងព្រេងថ្មីថ្មីតែត្រូវទឹកលលបាទបោះជង្គង់ទីមនីខៅស្ដាំឡើងលើចូលអុយអុយអត់អីទីមនីស្វាគមន៍ស្វាគមន៍មកទីមនីទួព្រោះអាយ៉ាចូលមានចូលទៅមកចូលត្រូវរៀបខ្លួនចូលមួយទីខ្លីអັບរុញសិង្ហមនីអັບទៅសារិញគងត្រាត្រាគងត្រាត្រាអញ្ញាកដាលលោកអារៀបផ្សារបបែកអត់ស្វែងសិង្ហមនីគេស្វែងមកល្អមកគេប្រើស្វែងដល់ហើយស្ដាំបងបានមកដៃរបស់សិង្ហមនីអ្នកតុបចូលដល់គោះអាយុគឺខំអូយកាប់ដល់ស្អាមដល់គ្នាបាទគាត់ត្រួតបងណយតែកាច់កន្លែងនេះរុញកាច់គ្នាម្ដួលដល់គោះពីដៃសិង្ហមនីចាញ់ចូលគោះម្ដងឡើងលើម្ដងអាយុមិនអាយមិនអាយបងណយបងណយកំណើស្គៀមបាទទេប្រសេចេញឆ្វេងស្ដាំគាត់ចូលក្រោមទួលបងណយចូលខ្លីតាល់ពួងម្ដងទៀតគាត់គឺ
ដល់ចាញ់មិនតាន់ទេបាទបាទជើងខ្លួនល្អមែនតើស៊ីមនីស៊ីមនីចាញ់ជើងបានល្អតែត្រូវមកដៃស្ដាំរបស់បងចូលទៅមុខពេញយុនេះបងចូលតែកាយឆ្វេងបាទស្ដាំអបហើយអបហើយរៀបតោះទៅមកស្តប់បាទចាប់ជើងបងណ້ອຍបានកលែងទៅវិញស្គួយពីដេញជើងឆ្វេងគេគាត់ធូនធូនណាបាទប្រយ័ត្នមែនតើជើងឆ្វេងរបស់ស៊ីមនីហើយដៃឆ្វេងរបស់គេត្រៀមនឹងតាមមកដែរជើងក៏ដៃក៏លឿនសម្រាប់ស៊ីមនីយ៉ាងមិនដល់ទៅចេញចូលប្រយ័ត្នដូចគ្នាហើយនៅស៊ីមនីគាត់អួតគាត់ទេគាត់កីឡាកររដាប់ប្រទេសបាទគាត់មានខ្សែក្បាត់ច្រើនណាបានតែសារវ័យគាត់រៀងជ្រេដែរអាយអើយដៃដែរហើយបាទការប្រាប់ហើយជើងធូនរបស់ស៊ីមនីធ្វើឲ្យវងដៃធ្លាក់ដៃរហូតតទៅលោកអាជ្ញាកណ្ដាលរាប់7 ចប់ទឹកទី2អាអាបានស្ញាប់មកវិញអូមានមកដល់វាយកៃខ្លួនខ្លួនយកបាទមកទៅមួយវាយកៃបន្តទៀតអត់ដល់ញាក់ឆ្វេងគុំគុំដល់គុំដល់ចូលទៅហើយទៅហើយដល់វាបុកណ້ອຍម្ដងតាដៃរបស់ស៊ីមនីនៅតែលឿនដដែលបាទគាត់នៅប្រើបានល្អបាទអូយបដៃភ្នាក់ហើយទឹកចាយមួយសិនមនីមនីបាទមួយទៀតអូហូយអូយថាទីមនីហាក់ឲ្យដូចជាដឹងថាវងណយចំណុចខ្សែត្រង់ពោះនិយាយបាយពោះដូចជា3ដៃហ៎3ដៃហើយតែមើលថាតើការចាក់ក្បាច់របស់ស៊ីមនីវងណយធ្វើបានយ៉ាងណាបាទអ្នកណោកាត់ល្អមែនតើ314ទេសិមនីអូយអូគេថាមែនគាត់លួយអន់ពោះបាទអន់ពោះគេមាត់បាទអានទៀតបាទទៀតបាទទៅទៀតគាត់និយាយហើយបាទស៊ូសន្លប់ស្ដូកឈឹងតែម្ដងមកថាសន្លប់មកមុំរាប់មកមុំនៅតែស៊ូតែបាត់ទឹករាប់បានតែ2ដងណាបាទរាប់បានតែ2ដងទេអូយតោះហើយតោះហើយបាទចុកហើយទ្រាំលេងបានហើយបាទបានត្រឹម3ទឹកបាយដូចជាដឹងច្បាស់សម្រាប់អ្នកបដាលមកពីប្រទេសថៃដឹងថាហុងណយស្ទើពោះគាត់ព្យាយាមដើរចូលពោះជាច្រើនលើករាប់ជាច្រើនលើកលើកនេះมันអាចក្រោបដើម្បីតទល់បានទៀតទេទស្សនិកជនដូច្នេះជ័យជំនះបដួតឯគូប្រកួតបោះបង់ការប្រកួតនៅក្នុងទឹកទី3បានមកលើបង្កខៀវស៊ីមនីម៉ានីអូហូយបាទតែយ៉ាងណា